សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំអំពី Vivo Y81 Vivo Y81 មួយនេះនឹងមកដល់ទីផ្សារខ្មែរយើងនៅរយៈពេលខ្លីខាងមុខនេះបើសិនជាបងប្អូនចាប់អារម្មណ៍នេះគឺជាវីដេអូល្អបំផុតសម្រាប់បងប្អូនដើម្បីធ្វើការសិក្សាពីវាមុននឹងខ្ញុំចាប់ផ្ដើមធ្វើបទបង្ហាញរបស់ខ្ញុំចំពោះ Vivo Y81 មួយនេះខ្ញុំសូមរំខានបងប្អូនបន្តិចដោយធ្វើការចុច Subscribe មកកាន់ Channel របស់ខ្ញុំហើយបើក Notification ដើម្បីទទួលដំណឹងរាល់ពេលខ្ញុំដាក់វីដេអូថ្មីចូលបាទអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំចំពោះ Vivo Y81 សូមអញ្ជើញរីករាយជាមួយការបកស្រាយរបស់ខ្ញុំដូចតទៅអូខេក្នុងដៃខ្ញុំនេះគឺជាទូរស័ព្ទដែលមានឈ្មោះថា Vivo Y81 ដែលជាទូរស័ព្ទមានតម្លៃសមរម្យបំផុតសម្រាប់បងប្អូនដែលមានកម្រិតថវិកាទាបទោះបីជាទូរស័ព្ទនេះស្ថិតក្នុងលំដាប់ថវិកាទាបក៏ដោយតែរូបរាងនិងគុណសម្បត្តិរបស់វាពិតជាទទួលយកបានការរចនាម៉ូដក៏ស្អាតអេក្រង់ក៏ធំពិតជាសមរម្យបំផុតសម្រាប់បងប្អូនដែលមិនសូវមានលុយ Vivo Y81 មានអេក្រង់ទំហំ 6.22 ជាមួយនឹងកម្រិតបង្ហាញអេក្រង់របស់វានឹងគឺបានត្រឹម HD+ ជាមួយនឹងបច្ចេកវិទ្យាអេក្រង់ IPS LCD display ដែលមានកម្រិត PPI 270កម្រិតអេក្រង់បង្ហាញរបស់វាមិនសូវល្អទេតែយើងមិនអាចត្អូញត្អែរទេដោយសារតែទូរស័ព្ទនេះមានតម្លៃទាបដូច្នេះយើងមិនអាចទាមទារលើសពីអ្វីដែលយើងចាយនោះទេមានន័យថាយើងចាយប៉ុណ្ណាយើងទទួលបានប៉ុណ្ណឹងVivo Y81 នេះត្រូវបានដំណើរការដោយកម្លាំងម៉ាស៊ីនរបស់ MediaTek Helio P22 ដែលមាន RAM 3G ជាមួយនឹង memory ក្នុងម៉ាស៊ីន 32GB ផងដែរហើយយើងក៏អាចថែម memory បានទៀតផងរហូតដល់ទៅ 256GB ឯណោះហើយ OS របស់វាត្រូវបានដំណើរការជាមួយនឹង Android ចំនួនចុងក្រោយបង្អស់គឺ Android Oreo 8.1 ហើយវាត្រូវបានក្រានមួយតង់ពីលើទៀតជាមួយនឹង Font Touch OS ដែលជា skin ផ្ទាល់របស់ Vivo តែម្ដងដោយសារតែ Vivo Y81 មួយនេះជាទូរស័ព្ទដែលមានតម្លៃទាបជាង Vivo Y85 ទៀតនោះអញ្ចឹងកាមេរ៉ារបស់វាក៏មានតែមួយដែរដោយយើងឃើញថាកាមេរ៉ាខាងក្រោយរបស់វាមានទំហំ 13 megapixel ជាមួយនឹងកម្រិត aperture f2.2 ហើយក៏ថតវីដេអូបានកម្រិត Full HD ផងដែរហើយខាងមុខមានទំហំ 5 megapixel ដែលមានកម្រិត aperture f2.2 ដូចទៅនឹងកាមេរ៉ាខាងក្រោយអញ្ចឹងដែរគុណភាពរូបភាពដែលថតចេញពីកាមេរ៉ារបស់ Vivo Y81 មួយនេះពិតជាទទួលយកបានបើសិនជាយើងធៀបទៅនឹងតម្លៃរបស់វាVivo Y81 នេះមិនមែនជាទូរស័ព្ទសម្រាប់លេងហ្គេមទេដោយសារតែវាស្ថិតនៅក្នុងកម្រិតតម្លៃមួយទាបអញ្ចឹងបងប្អូនមិនអាចទាមទារលើសពីសមត្ថភាពដែលវាផ្ដល់ឲ្យយើងបានឡើយមានន័យថាបងប្អូនចាយប៉ុណ្ណាបងប្អូនទទួលបានប៉ុណ្ណឹងហើយកម្លាំងម៉ាស៊ីនព្រោះវានេះបើសិនជាបងប្អូនលេងហ្គេមធម្មតាវាក៏មិនមែនជាបញ្ហាទេលុះត្រាតែបងប្អូនលេងហ្គេម High Graphic ធំអញ្ចឹងការលេងហ្គេមរបស់បងប្អូនពិតជាមានការរអាក់រអួលបន្តិចវាមានកម្លាំងថ្ម 3260 million ampere វាពិតជាកាន់បានយូរណាស់ដោយសារតែអេក្រង់របស់វាបានកម្រិតត្រឹមតែ HD+ តែប៉ុណ្ណោះមានន័យថាវាមិនត្រូវការថាមពលច្រើនដើម្បីជំរុញពន្លឺរាល់ pixel របស់វានឹងដែរនិយាយជារួមថ្មវាពិតជាកាន់បានយូរការសាកថ្ម 3260 million ampere តាមរយៈរុន micro USB របស់វាក៏មានលក្ខណៈយូរណាស់ដែរដែលយើងអាចធ្វើការសាកពី 0% រហូតដល់ទៅ 100% វាចំណាយពេលត្រឹមតែ1ម៉ោងកន្លះតែប៉ុណ្ណោះដោយ Vivo Y81 នេះជាទូរស័ព្ទកម្រិតតម្លៃទាបអញ្ចឹង Vivo ក៏មិនបានដាក់ fingerprint sensor មកឲ្យយើងដែរយ៉ាងណាក៏ដោយក៏យើងនៅតែមាន face unlock ដែលជាបច្ចេកវិទ្យាធ្វើការ scan មុខដើម្បីដោះសោទូរស័ព្ទរបស់យើងហើយការ scan មុខរបស់យើងវាពិតជា scan បានល្អមែនទែនវា scan បានលឿនហើយនឹងជាក់លាក់ណាស់សរុបសេចក្តីមកទូរស័ព្ទនេះពិតជាស័ក្តិសមបំផុតសម្រាប់បងប្អូនដែលមានកម្រិតថវិកាទាបឬក៏បងប្អូនមានបំណងទិញទូរស័ព្ទសម្រាប់ជាកាដូជូនទៅដល់ជីដូនជីតាម៉ាក់ប៉ាអ៊ំពូមីងរបស់យើងអញ្ចឹង Vivo Y81 មួយនេះអាចជាជម្រើសដ៏ល្អបំផុតសម្រាប់ពួកគាត់អូខេអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំចំពោះ Vivo Y81 មួយនេះបាទអញ្ចឹងយើងឃើញថាចំពោះការរចនាម៉ូដនិងបែបបទ design របស់ទូរស័ព្ទមួយនេះពិតជាមានលក្ខណៈស្រស់ស្អាតមែនទែនបាទស្តីងគ្នាទៅនឹង Vivo V9 ដែលខ្ញុំទើបតែបានបញ្ចប់
ការ review របស់ខ្ញុំកាលពីលើកមុនបាទអញ្ចឹងយើងឃើញថាវាពណ៌ក្រហមទៀតពិតជាស្អាតមែនទែនទោះបីជាខាងក្រោយរបស់វានេះត្រូវបានកសាងជាមួយនឹង plastic ក៏ដោយប៉ុន្តែក៏ជា high quality plastic ដែរណាបងប្អូនឃើញហើយបាទអញ្ចឹងសរុបមកយើងឃើញថាទូរស័ព្ទនេះគឺជាទូរស័ព្ទគេហៅថា low budget smartphone ណាអញ្ចឹងវាប្រហែលជាមានដែនកំណត់អញ្ចឹងបងប្អូនមិនអាចប្រើវាតាមអ្វីដែលយើងចង់បានទេមានន័យថាបើសិនជាបងប្អូនទិញទូរស័ព្ទនេះសម្រាប់លេងហ្គេមបើហ្គេមធម្មតាអីលេងបានមិនជាបញ្ហាទេតែបើសិនជាបងប្អូនចង់លេងហ្គេមគេ high graphic ធំអីបាទអញ្ចឹងយើងឃើញថាវាប្រហែលជាមិនសូវល្អទេណាអូខេអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តបាទបើសិនជាចង់តាមដានជាមួយខ្ញុំអីសូមកុំភ្លេចជួយចុច Subscribe ឲ្យខ្ញុំមួយផងហើយ Like បើសិនជាចូលចិត្តណាហើយ Share ផងបើសិនជាបងប្អូនចង់ចែករំលែកគេហៅថាព័ត៌មានអំពីបច្ចេកវិទ្យាដើម្បីជូនបងប្អូនខ្មែរយើងទាំងអស់គ្នាដើម្បីឲ្យពួកគាត់យល់ដឹងទាំងអស់គ្នាបាទអញ្ចឹងខ្ញុំគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនសូមជម្រាបលា